ចា៎នឹងខ្ញុំសូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលស្ដាប់ក៏ដូចជាទស្សនានៅព័ត៌មានតាមបណ្ដាញ YouTube ចា៎ថ្ងៃនេះដែរនឹងខ្ញុំមានព័ត៌មានមួយចំនួនមកចែកជូនពុកម៉ែបងប្អូនស្ដាប់ក៏ដូចជាទស្សនាចា៎សម្រាប់ព័ត៌មាននេះដែរគឺទាក់ទងទៅនឹងលោកឈុនសវណ្ណរាជលោកឈុនសវណ្ណរាជមានសញ្ញាការប្រពន្ធគណៈស្រីស្អាតងាកមកទុកចិត្តឡើងវិញតារាចម្រៀងរោមទ្រង់ច្រើនលោកឈុនសវណ្ណរាជបានទិញរថយន្តថ្មីមួយគ្រឿងទៀតកាលពីថ្ងៃទី1កក្ដាតែលោកមិនហ៊ានបង្ហាញថាឡាននោះម៉ាក់អីតម្លៃប៉ុន្មានឡើយគឺយកប្រណាត់ប្រហមបិទចិត្តឈឹងតែម្ដងដែលអាចមកពីខ្លាចគេថាលោកអួតឬសំភារៈនិយមទោះបីជាយ៉ាងណារឿងដែលទស្សនិកជនចាប់អារម្មណ៍នោះគឺក្រោយពីលោកឈុនសវណ្ណរាជហ៊ានអប់ថើបស្រីហេងកន្ថានៅក្រោយឆាកមិនខ្លាចគូដណ្ដឹងគេខឹងហើយការពីដើមខែកញ្ញាលោករួមស្លូអោបនាងសុភ័ក្រកុសមៈស្រាប់តែជ្រុលដៃយកទៅច្របាច់គូតមួយច្បិចធ្វើឲ្យតារាស្រីស្រីធ្លាប់ធ្វើជាដៃគូលោកឈុនសវណ្ណរាជហៅអ្នកចម្រៀងរូបនោះជាតារាដៃមឹកឬមិនឲ្យតម្លៃដល់ស្រីភេទនោះពេលនោះក្រុមតារាដែលបានធ្លាប់ធ្វើជាដៃគូជាមួយតារាហងមាសរូបនោះបន្តច្រៀងសម្ដែងជាមួយលោកដូចមុនដដែលដោយពួកគេយល់ថានោះជាកំហុសអចេតនារបស់លោកឈុនសវណ្ណរាជទៅវិញ37ឆ្នាំដែលលោកឈុនសវណ្ណរាជអាយុស្មើជាមួយនឹងតារាកូន3លោកខេមបុត្រថៃនោះលោកឈុនសវណ្ណរាជគ្មានសញ្ញានៃការត្រៀមខ្លួនការប្រពន្ធឡើយការមិនអើពើរកភួយសាច់មកដណ្ដប់កាយបែបនោះធ្វើឲ្យលោកឈុនសវណ្ណរាជកាន់តែត្រូវបានគេសង្ស័យថាលោកមិនការប្រពន្ធជារៀងរហូតមិនខានខណៈដែលហ្វេនខ្លះហ៊ានហៅដល់លោកថាជាម៉ាក់ម៉ាក់និងចែចែផងដែរប៉ុន្តែលោកឈុនសវណ្ណរាជចិត្តធ្ងន់មិនងាយហ៊ានបញ្ចេញកំហឹងផ្ដេសផ្ដាសឡើយក្រៅពីនេះលោកឈុនសវណ្ណរាជតារាដែលចូលវ័យកំឡោះចាស់នៅតែមិនព្រមការប្រពន្ធមានដូចជាលោកនុបបញ្ញរិទ្ធខេងវិទូនិងយក់ដួងតារាជាដើមខណៈដែលលោកប៊ុនថៃទោះជាមិនលេចលឺថាការប្រពន្ធណាម្ដងឡើយតែលោកមានកូន3នាក់ទៅហើយសម្រាប់លោកឈុនសវណ្ណរាជវិញគេជឿថារូបរាងសង្ហារបស់លោកប្រកបជាតាក់ទាញបេះដូងស្រីស្អាតស្អាតជាកូនអ្នកមានទ្រព្យមិនតិចអ្នកទេដែលចង់ធ្វើជាម្ចាស់បេះដូងរបស់លោកហេតុនេះហើយហ្វេនមិនតិចអ្នកទេដែលចង់ឃើញលោកឈុនសវណ្ណរាជការប្រពន្ធដើម្បីបញ្ជាក់ពាក្យចាំរាមទាំងឡាយព្រោះគេមានជំនឿជាអតីតតារា YouTube នេះនឹងមិនអាចប្រើជីវិតនៅលីវដល់ទៅ10ឆ្នាំទៀតឡើយចាសសម្រាប់ព័ត៌មាននេះដែរត្រូវបានបញ្ចប់ត្រឹមតែប៉ុណ្ណេះហើយក៏សូមអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលរួមស្ដាប់ក៏ដូចជាទស្សនាក៏ដូចជាការចុច Subscribe ផងដែរសូមអរគុណ។